ចាអញ្ចឹងនាំឲ្យគេទាញបានជាទូទៅថាយ៉ាងម៉េចកូនជាទូទៅបើ A ជាបាតចាបើគេតាំង A ជាបាតរបស់ប្រឡេឡូក្រាមចានិង H ជាកម្ពស់របស់ប្រឡេឡូក្រាមចានឹង H ចា H គឺតាំងឲ្យកម្ពស់របស់ប្រឡេឡូក្រាម A គឺតាំងឲ្យបាតរបស់ប្រឡេឡូក្រាមនោះផ្ទៃក្រឡាប្រឡេឡូក្រាមកំណត់ដោយចាកំណត់ដោយយ៉ាងម៉េចកូនផ្ទៃក្រឡារូបមន្តផ្ទៃក្រឡារបស់ប្រឡេឡូក្រាមស្មើជាមួយនឹងបាតគុណនឹងកម្ពស់ឬក៏យើងអាចនិយាយបានថា A ស្មើជាមួយនឹង A តូចគុណជាមួយនឹង h តូចចាគឺយើងតាំងដោយ a ហ្នឹងគឺតាំងពាក្យថាបាតចំណែកឯ h គឺតាំងពាក្យថាកម្ពស់ដោយបាតវាស្មើនឹងបណ្ដោយហើយកម្ពស់របស់វាស្មើនឹងទទឹងរបស់ចតុកោណកែងអញ្ចឹងមានន័យថារូបមន្តរបស់វាពីរនាក់ហ្នឹងគឺដូចគ្នាបេះបិទចាគ្រាន់តែគេបំលែងរូបទៅវារាងខុសបន្តិចតែនៅពេលដែលគេទាញជ្រុងវាចូលមកអញ្ចេះស្រាប់តែវាបានរៀងមកជាចតុកោណកែងអញ្ចឹងមានន័យថាវាអត់ខុសគ្នាទេព្រោះដោយសារអីដោយសារប្រវែងរបស់វាគឺដូចគ្នាបេះបិទអញ្ចឹងគេទាញបានថាផ្ទៃក្រឡារបស់ប្រឡេឡូក្រាមស្មើគ្នាជាមួយនឹងផ្ទៃក្រឡាចតុកោណកែងគ្រាន់តែភាសានៃការហៅជ្រុងនីមួយៗរបស់វាខុសគ្នាហ៎ចតុកោណកែងយើងហៅថាទទឹងអញ្ចឹងទៅដល់ពេលប្រឡេឡូក្រាមយើងហៅថាកម្ពស់វិញប៉ុន្តែវាស្មើគ្នាទេយល់ទេកូនដល់ពេលចតុកោណកែងហៅថាបណ្ដោយស្រាប់តែប្រឡេឡូក្រាមយើងហៅថាអីគេកូនហៅថាអីហៅថាបាតចាអញ្ចឹងមានន័យថាវាស្មើគ្នាចាប្រវែងរបស់វាគឺស្មើគ្នានាំឲ្យផ្ទៃក្រឡារបស់វាក៏ស្មើគ្នាគឺងាយស្រួលមែនតែនចាគឺដូចគ្នាបេះបិទគ្រាន់តែយើងប្រើភាសាហៅខុសគ្នាបន្តិចចាអញ្ចឹងនាំឲ្យយើងទាញបានរូបមន្តផ្ទៃក្រឡាប្រឡេឡូក្រាមជាទូទៅចាគឺបាតគុណនឹងកម្ពស់ឬក៏យើងអាចសរសេរបានថា A ស្មើជាមួយនឹង A តូចគុណជាមួយនឹង H តូចចានឹងគឺជារូបមន្តជាទូទៅរបស់ប្រឡេឡូក្រាមចាអញ្ចឹងកូនទាំងអស់គ្នាទទួលយកបានទេកូនប៉ុណ្ណឹងចាអញ្ចឹងប្រឡេឡូក្រាមរបស់យើងគឺបានមកពីរូបចតុកោណកែងចាអញ្ចឹងធ្វើឲ្យផ្ទៃក្រឡារបស់វាពីរនឹងគឺមានលក្ខណៈស្មើគ្នាចាគឺផ្ទៃក្រឡាប្រឡេឡូក្រាមស្មើនឹងផ្ទៃក្រឡារបស់ចតុកោណកែងចាអញ្ចឹងមេរៀនការបញ្យលមេរៀនរបស់អ្នកគ្រូក៏បានឈានចូលទៅដល់ទីបញ្ចប់ចាអញ្ចឹងកូនទាំងអស់គ្នានឹងបានជួបជាមួយនឹងអ្នកគ្រូរបស់យើងរៀងៗខ្លួនជាមួយនឹង Zoom គាត់នឹងបន្តបញ្យលកូនទាំងអស់គ្នាទៀតចាបន្តទៅទៀតធ្វើឲ្យកូនរឹតតែបានយល់ហើយកាន់តែបានអនុវត្តលំហាត់ចាគឺយើងច្បាស់តែម្ដងនៅពេលដែលយើងបានអនុវត្តលំហាត់ជាមួយគ្នាណាចាអញ្ចឹងបន្ទាប់ពីការបញ្យលនៅខ្លឹមសារមេរៀនរបស់អ្នកគ្រូរួចហើយចាកូនទាំងអស់គ្នានឹងទៅចាអនុវត្តលំហាត់ជាមួយនឹងរូបមន្តរបស់យើងទាំងអស់គ្នាក៏ប៉ុន្តែមុនពេលដែលកូនទាំងអស់គ្នាចូលទៅដល់ការអនុវត្តលំហាត់កូនទាំងអស់គ្នាត្រូវតែទៅអីគេកូនចាទៅសិក្សាពាក្យគន្លឹះចាអញ្ចឹងយើងទៅសិក្សាពាក្យគន្លឹះទាំងអស់គ្នាសិនណាកូនណាមុននឹងយើងចូលទៅអនុវត្តលំហាត់របស់យើងចាឥឡូវនេះអ្នកគ្រូអនុញ្ញាតបកក្រដាសហើយអ្នកគ្រូនឹងបិទចាពាក្យគន្លឹះជូនកូនទាំងអស់គ្នាណាចាងាយងាយសម្រាប់មេរៀនរបស់យើងចាឲ្យតែកូនចេះចាំរូបមន្តច្បាស់លាស់គឺកូនអាចធ្វើលំហាត់បានយ៉ាងងាយស្រួលបំផុតណាចាអញ្ចឹងព្យាយាមទន្ទិញរូបមន្តផ្ទៃក្រឡាឬក៏បរិមាត្ររបស់រូបធូនីមាត្រយើងផ្សេងផ្សេងនៅឯផ្ទះចាកត់ដាក់ជញ្ជាំងបិទជាមួយជញ្ជាំងបិទលើក្បាលគេក្បាលគ្រែរបស់យើងចាក្បាលគេងរបស់យើងហ្នឹងពេលយើងចេញចូលទៅគឺយើងឃើញរហូតអញ្ចឹងធ្វើឲ្យយើងងាយស្រួលក្នុងការចងចាំណាកូនណាចាអញ្ចឹងអ្នកគ្រូមានពាក្យគន្លឹះឲ្យកូនចំនួន4ពាក្យនៅថ្ងៃនេះទាំងអស់គ្នាចាអញ្ចឹងចូលកូនទាំងអស់គ្នាចូលរួមអានពាក្យគន្លឹះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនណាចាការសិក្សានិយមន័យពាក្យគន្លឹះចា1គណនាចាគណនាថ្នាក់ពាក្យជានាមមានន័យថាការរាប់ដំណើររាប់ឲ្យដឹងចំនួនចាឧទាហរណ៍ខ្ញុំរៀនគណនាផ្ទៃក្រឡាប្រឡេឡូក្រាមចា2កម្ពស់ថ្នាក់ពាក្យជានាមមានន័យថាភាពខ្ពស់សន្តានបញ្ឈរជំហរចាឧទាហរណ៍សុកមានកម្ពស់ខ្ពស់ជាងធីតាចា3បាតថ្នាក់ពាក្យជានាមមានន័យថាប៉ែកខាងក្រោមនៃជំរៅឧទាហរណ៍នៅក្រោមបាតបឹងទន្លេសាបមានរ៉ែប្រេងចា4កំណត់ថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាកត់សម្គាល់ចាឧទាហរណ៍ គេកំណត់រូបមន្តប្រឡេឡូក្រាមដោយយកបាតគុណនឹងកម្ពស់ចាអញ្ចឹងថ្ងៃនេះយើងសិក្សាពាក្យកន្លឹះចំនួន4ពាក្យអញ្ចឹងកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូរួចហើយចាអញ្ចឹងបន្ទាប់ពីយើងអាននិយមន័យពាក្យកន្លឹះរឿងរួចហើយតើយើងទៅណាទៀតកូនចាគឺយើងត្រូវទៅសិក្សាការអនុវត្តលំហាត់ចាដោយផ្សារភ្ជាប់ជាមួយនឹងរូបមន្តរបស់យើងអម្បាញ់មិញណាកូនណាអញ្ចឹងអ្នកគ្រូអនុញ្ញាតបកពាក្យកន្លឹះនឹងចេញហើយយើងទៅអនុវត្តលំហាត់ទាំងអស់គ្នាណាចាអញ្ចឹងទាំងអស់គ្នាឥឡូវនេះគឺយើងចូលមកដល់ការសិក្សាចាលំហាត់អនុវត្តទាំងអស់គ្នាចាអញ្ចឹងកូនទាំងអស់គ្នាត្រូវយកសៀវភៅលំហាត់របស់កូនណាសៀវភៅលំហាត់គណិតវិទ្យាយកមកហើយមកទៅសេលំហាត់ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនណាចាអញ្ចឹងយើងក្រឡេកមើលលំហាត់របស់យើងទាំងអស់គ្នាចាលំហាត់អនុវត្តចូលគណនាផ្ទៃក្រឡារូបខាងក្រោមចារូបខាងក្រោមរូបនឹងរូបអីគេកូនរូបអីគេចាគឺរូបប្រឡេឡូក្រាមចានេះក៏ជារូបប្រឡេឡូក្រាមដែរចាអញ្ចឹងមុននឹងយើងគណនារកផ្ទៃក្រឡារបស់រូបទាំងអស់ហ្នឹងគឺកូនត្រូវចាំឲ្យច្បាស់ថាតើរូបមន្តផ្ទៃក្រឡារបស់វាហ្នឹងគឺស្មើអីគេណាគឺយើងរៀនអនុវត្តរូបមន្តផ្ទៃក្រឡារបស់យើងនឹងឲ្យកាន់តែច្បាស់ណាកូនណាអញ្ចឹងយើងមើលរូបកអ្នកគ្រូឲ្យផ្ទៃក្រឡាអ្នកគ្រូឲ្យចាប្រឡេឡូក្រាមរបស់យើងគឺមានកម្ពស់ស្មើនឹង5សង់ទីម៉ែត្រចាហើយនឹងបាតរបស់វាគឺស្មើជាមួយនឹង10.75សង់ទីម៉ែត្រចាអញ្ចឹងដើម្បីគណនារកផ្ទៃក្រឡារបស់វាបានរូបមន្តយើងអីគេកូនតាមរូបមន្តផ្ទៃក្រឡារបស់ប្រឡេឡូក្រាមស្មើជាមួយនឹងបាតគុណនឹងកម្ពស់ចឹងឯងកូនចាបាតគុណនឹងកម្ពស់អញ្ចឹងយើងជំនួសលេខចូលតម្លៃលេខយើងបាតយើងស្មើប្រមាណកូនបាតយើងចាគឺស្មើជាមួយនឹង10.75សង់ទីម៉ែត្រហើយគុណជាមួយនឹងកម្ពស់របស់វាគឺ5ម៉ែត្រចាអញ្ចឹងយើងគុណចូលទៅចាបងប្អូនគ្នាយើងគុណចូលមកចា5 5ដង20 25សរសេរលេខ5ត្រាទុក2ចា5 7ដង35 35និង2គឺ35 2ត្រាទុក3ចា5 0ដង0 0និង3គឺ3ចា5ម្ដង5ចាអញ្ចឹងប៉ុណ្ណឹងយើងចប់នៅទេណាកូនណាគឺយើងរាប់ផ្នែកទសភាគដែលនៅចំនួនទសភាគរបស់យើងវាមានប្រមាណខ្ទង់ក្រោយក្បៀសចាអញ្ចឹងវាមាន1 2ចាវាមាន2ខ្ទង់អញ្ចឹងយើងក៏កាត់ចម្លើយរបស់យើង2ខ្ទង់ដូចគ្នាដែរណាចា1 2ចានេះឃើញទេកូនចាអញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹងចា53.75សង់ទីម៉ែត្រការ៉េនេះណាកូនណាគឺយើងយកសង់ទីម៉ែត្រគុណនឹងសង់ទីម៉ែត្រគឺចេញសង់ទីម៉ែត្រការ៉េកុំភ្លេចឲ្យសោះផ្ទៃក្រឡារបស់ចារូបធរណីមាត្រគឺយើងលើកជាការ៉េទាំងអស់តោះនេះកូនទោះបីជាຂະຫນាតនឹងម៉ែត្រក៏ដោយសង់ទីម៉ែត្រក៏ដោយមីលីម៉ែត្រក៏ដោយគីឡូម៉ែត្រក៏ដោយគឺយើងលើកជាការ៉េទាំងអស់កុំភ្លេចឲ្យសោះកន្លែងហ្នឹងចាអញ្ចឹងនេះគឺជាចម្លើយរបស់យើងនៅចម្លើយករបស់យើងកូនណាចា OK ឥឡូវយើងចូលទៅដល់លំហាត់អនុវត្តទី2ចាគឺចំណុចខអញ្ចឹងអ្នកគ្រូមានរូបប៉ាឡេឡូក្រាមដូចដើមចាគឺប៉ាឡេឡូក្រាមរបស់អ្នកគ្រូមានកម្ពស់ស្មើនឹង2.5ម៉ែត្រចាហើយនឹងបាតរបស់វាគឺស្មើជាមួយនឹង7.5ម៉ែត្រអញ្ចឹងយើងគណនារកផ្ទៃក្រឡារបស់វាតាមរយៈរូបមន្តចាស់របស់យើងដដែលចាអញ្ចឹងរូបមន្តរបស់យើងចាផ្ទៃក្រឡារបស់ប្រឡេឡូក្រាមគឺស្មើជាមួយនឹងបាតគុណនឹងកម្ពស់ចានេះណាគឺអ្នកគ្រូសរសេរអក្សរកាត់ជាភាសាអង់គ្លេសចឹងទៅណាចាអញ្ចឹងយើងជំនួសតម្លៃលេខចូលចាបាតរបស់យើងស្មើប៉ុន្មានកូន7.5គុណនឹងកម្ពស់គឺ2.5ចាយើងគុណទៅចាយើងគុណទាំងអស់គ្នាកូនណាចា5 5ដង25ត្រាទុក2ចា5 7ដង35 35និង2គឺ35 2ចា2 5ដង10សរសេរលេខ0ត្រាទុក1ចា1កន្លែងនេះចាកូនទាំងអស់គ្នាមើលអត់ឃើញអ្នកគ្រូសំដាក់ខាងក្រោមបន្តិចចា7 2ដង14 14និង1គឺ15ចាយើងបូកចូលគ្នាមក OK 5គ្មានអ្វីបូកទម្លាក់ចុះ7បូក0គឺ7 3បូក5គឺ8ហើយនឹង1គ្មានអ្វីបូកគឺទម្លាក់ចុះចាអញ្ចឹងយើងរាប់ ចាផ្នែកទស្សភាគផងណាយើងរាប់ផ្នែកទស្សភាគនៃចំនួនទស្សភាគរបស់យើងសិន1 2ចាឲ្យតែមានផ្នែកទស្សភាគរាប់ចូលទាំងអស់ចាអញ្ចឹងវាមាន2ខ្ទង់ក្រោយក្បៀសគឺយើងចាចុច2ខ្ទង់នៅខាងចម្លើយរបស់យើងដែរចម្លើយនៃប្រមាណវិធីគុណរបស់យើងហ្នឹងចាគឺយើងរាប់ពីក្រោយទៅណាកូនណារាប់ពីស្ដាំទៅរាប់ពីក្រោយទៅមុខចាអញ្ចឹងគឺ2ខ្ទង់ចាអ្នកគ្រូបានចម្លើយ18.75អីគេកូនខ្នាតវាគឺម៉ែត្រការ៉េចានេះកុំភ្លេចណាបងប្អូនអ្នកគ្រូផ្ដាំហើយផ្ដាំទៀតគឺត្រូវតែម៉ែត្រការ៉េជានិច្ចត្រូវតែលើកជាការ៉េជានិច្ចណាចាមិនថាខ្នាតអីទេចាអញ្ចឹងនេះគឺជាចាចម្លើយនៃលំហាត់អនុវត្តរបស់យើងចាអញ្ចឹងកូនទាំងអស់គ្នាអម្បាញ់មិញយើងបានអនុវត្តលំហាត់អនុវត្តរួចហើយអញ្ចឹងឯងកូនចាអញ្ចឹងនៅថ្ងៃនេះគឺយើងឈានមកចូលមកដល់ទីបញ្ចប់នៃមេរៀនរបស់យើងផងដែរចាអំពីផ្ទៃក្រឡារបស់ប្រលេឡូក្រាមចាប៉ុន្តែមុនពេលដែលកូនទាំងអស់គ្នាឈានចូលទៅដល់ទីបញ្ចប់អ្នកគ្រូក៏មានលំហាត់កិច្ចការផ្ទះមួយចំនួនដាក់ឲ្យកូនទាំងអស់គ្នាធ្វើដើម្បីរំលឹកការចងចាំរបស់ពួកយើងបន្តទៀតណាចាអញ្ចឹងកូនទាំងអស់គ្នាមើលមកលើក្តារខៀនរបស់អ្នកគ្រូតើថ្ងៃនេះអ្នកគ្រូដាក់លំហាត់កិច្ចការផ្ទះឲ្យកូនមិនខ្លះដែរកូនមើលមើលចាអញ្ចឹងអ្នកគ្រូអានជូនណាលំកិច្ចការផ្ទះគណនាផ្ទៃក្រឡាប្រឡេឡូក្រាមចាកចាគណនាផ្ទៃក្រឡាប្រឡេឡូក្រាមដែលមានកម្ពស់2.5ហើយនឹងបាតគឺ4.2ម៉ែត្រចាទាំងអញ្ចឹងកូនត្រូវទៅសេដូចអ្នកគ្រូបរៀនកូនកាលពីលំហាត់អនុវត្តចឹងដែរណាគឺដាក់រូបមន្តចំនួនលេខចូលហើយនឹងចម្លើយចាអានេះក៏ដូចគ្នាដែរចាគឺយើងមានកម្ពស់1/2អាកន្លែងនេះកូនអាចបំបែកវាទៅជាចំនួនទស្សភាគឬក៏ចំនួនគុតធម្មតាមកយកភាគខាងលើចែកខាងក្រោមចាភាគយកចែកនឹងភាគបែងមកចាហើយដាក់ចម្លើយមួយឲ្យដាច់មកហើយបន្ទាប់មកកន្លែងនេះដូចគ្នាដាក់ចម្លើយមួយឲ្យដាច់មកហើយកូនយកគុណចូលគ្នាតាមរូបមន្តរបស់យើងនឹងមកណាអញ្ចឹងយើងគឺចេញចម្លើយរបស់យើងចាបានត្រឹមត្រូវតែអ្នកគ្រូរំលឹកហើយរំលឹកទៀតកុំភ្លេចណាខ្នាតទាំងអស់គ្នាត្រូវដាក់ខ្នាតឲ្យបានត្រឹមត្រូវចាខ្នាតរបស់យើងគឺលើកជាការ៉េជានិច្ចកុំភ្លេចដាក់ខ្នាតឲ្យសោះចាអញ្ចឹងមេរៀនរបស់យើងនៅថ្ងៃនេះអំពីផ្ទៃក្រឡាប្រឡេឡូក្រាមក៏បានឈានចូលមកដល់ទីបញ្ចប់ចាអ្នកគ្រូក៏សូមគោរពអរគុណទៅដល់លោកលោកស្រីជាមេដាបិតាលោកអ្នកជាអាណាព្យាបាលដែលតែងតែចូលរួមយ៉ាងសកម្មក្នុងការជួយជំរុញការសិក្សារបស់កូនៗនៅតាមគេហដ្ឋានកំឡុងពេលដែលយើងមានជំងឺ Covid នេះចាអញ្ចឹងអ្នកគ្រូសូមគោរពជូនពរដល់អស់លោកចាជួបប្រទះតែសេចក្តីសុខសុភមង្គលនៅក្នុងក្រុមគ្រួសារធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងជូនពរឲ្យបងប្អូនទាំងអស់គ្នាចាប្រកបទៅដោយភាពឆ្លាតវៃចាមាំមួនក្លាហាននិងមានសុខភាពល្អគ្រប់គ្នាចាអញ្ចឹងថ្ងៃនេះមេរៀនរបស់យើងបានបញ្ចប់អ្នកគ្រូក៏សូមអរគុណនិងសូមជម្រាបលា។